OS River Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដល់មកភាពគឺយំមិនចេញទេបាទអាណិតស្ត្រីមេម៉ាយកូនពីរម្នាក់បាទជ័យលុយធនីកាទៅទិញម៉ូតូបានមួយគ្រឿងជិះមិនតឹងបានប្រមាណផងបាទចោលប្លន់យកទៅបាក់អញ្ចឹងរឿងនេះគឺនារីកម្មកោបាទគាត់កម្មកោរោងចក្រទេហើយជិះតែម្នាក់ឯងបាទចេញពីផ្ទះនោះទៅធ្វើការរោងចក្រមកកន្លែងនោះដែលជាដូចទៅរាល់ដងនឹងហើយដល់ពេលចេញផុតពីផ្ទះបានប្រមាណជា2គីឡូទេសុធីវីអាលោកលោកស្រីជីបាន2គីឡូទៅជួបបាពួកអាចោលមកក្រុមបាទសុទ្ធតែអាក្មេងស្ទីវហ្នឹងបងមកក្រុមហ្នឹងគឺមានគ្នាដល់15នាក់បាទជីតាមពីក្រោយជីតាមពីក្រោយទាំងព្រលឹមថ្មងបាទម៉ោងប្រហែលជា7:00ព្រឹក7:00ព្រឹកហ៎បាទម៉ោង5ជាង 5:40 នាទីបាទនៅព្រឹកមិញហ្នឹងបាទទៀបភ្លឺយើងនិយាយទៅទៀបភ្លឺសៀវីម៉ោង5ជាងណាហ្នឹងហើយនៅឯចំណុចវត្តស្រះស្រង់និងវត្តតាភេមណាស្ថិតនៅក្នុងភូមិតាភេមសង្កាត់កំបោររាជធានីភ្នំពេញបាទ5នាក់ជិះគៀបគាត់បដួលធាក់យកម៉ូតូទៅបាត់ណាបាទអាណិតណាគឺឈ្មោះធីមសេនិចអាយុ32ឆ្នាំដែលជាកម្មការនីរោងចក្រនាងជាស្រីមេម៉ាយកូន2លោកលោកស្រីគឺដោយសារតែប្តីនឹងទើបតែស្លាប់ដោយឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍គឺឡានសំងឡានក្លុកសំងបាទកាន់ស្លាប់តែម្ដងបាទទើបតែបានមួយឆ្នាំទេប្តីនឹងស្លាប់ហើយនាងរស់នៅភូមិសឡុងសង្កាត់កំបោខណ្ឌកំបោណាចំណែកម៉ូតូដែលត្រូវបានចោលចងរៃប្លន់យកនោះគឺម៉ាក Honda Dream C 125 Series 2018បាទពណ៌ខ្មៅពាក់ស្លាកលេខ 1GZ3242 ដែលទើបតែខ្ចីលុយពីធនាគារបានទៅទិញម៉ូតូនេះដើម្បីជិះទៅធ្វើការណែហើយគឺថាចេញទៅធ្វើការតែម្នាក់ឯងទេជិះទៅធ្វើការហ្នឹងរោងចក្រហ្នឹងគឺនៅកន្លែងដែលស្ថិតនៅមុខសាលាក្តីខ្មែរក្រហមអស់លោកស្រីគឺផ្លូវជាតិលេខ4នៅភូមិតពាំងទួលសង្កាត់កំបោហ្នឹងហើយខ្លាចទៅមិនទាន់មកនឹងចេញពីព្រលឹមរាល់តែព្រឹករាល់តែព្រលឹមនឹងគឺងើបហើយតែម៉ោង5ងើបហើយម៉ោង5ជាងអីហ្នឹងចេញទៅហើយពីពោះកន្លែងធ្វើការនៅរោងចក្រហ្នឹងចូលម៉ោង 6:30 នាទីលោកលោកស្រីអញ្ចឹងទៅដល់កន្លែងមួយហ្នឹងគឺថាបានតែ2គីឡូជាងទេបាទអា5នាក់នោះមកអាចោចង្រៃហ្នឹងបាទបាទពាក់សិតតែអាវរងាទៀតបិទមុខបិទអីណាបាទអាវរងាដាក់ពាក់មួកទៀតអញ្ចឹងជិះមកឆាក់ព្រួលត្មងហើយប្លន់យកទៅបាត់ទៅណាហើយចង្រៃណាបាទហើយគួរទៅអាណិតបាទអាណិតមែនតើគាត់ជាស្ត្រីមេម៉ាយបាទដែលត្រូវចិញ្ចឹមកូនលោក12នាក់នោះគឺប្រុសម្នាក់ស្រីម្នាក់ក្នុងបន្ទុកបាទធ្វើការនឹងធ្វើការដើម្បីបានប្រាក់ខែយកទៅចិញ្ចឹមកូននោះដែលនៅរងោកបាទហើយប្តីនឹងក៏អកុសលអីស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពីឆ្នាំកន្លងទៅដោយរថយន្តសំងនឹងកាន់ទៅទៀតអញ្ចឹងអលលោកស្រីឃើញទេថាចោលគេស្អប់អញ្ចឹងបន្ទាប់ពីពួកថាអាពួកអាគ្រឿងញៀនហ្នឹងគឺពួកអាចោលចង្រៃអញ្ចឹងប្លន់គេលួចគេណាចាំតែទទួលផលគេយករបស់គេដែលគេខិតខំប្រឹងប្រែងទំរាំតែគេសន្សំសន្សើរបានទៅទិញរបស់របរហើយចាំតែលួចប្លន់គេរបៀបនេះបាទសូមឲ្យសមត្ថកិច្ចចាប់ដាក់ទោសទណ្ឌឲ្យបានធ្ងន់ឲ្យរៀងចាលក្នុងមួយជីវិតពួកអាចោលចង្រៃអស់នេះបាទចាចឹងឃើញថាអណិតបងស្រីនឹងអណិតធំខ្លាំងចាខំប្រឹងផ្សាយផ្សំគ្រប់យ៉ាងដើម្បីបានជាមធ្យោបាយទៅធ្វើការយើងដឹងជីវិតអ្នកធ្វើការនៅរោងចក្រហ្នឹងងើបតែបានកេងពេញភ្នែកទេដើម្បីទៅចាំខ្លួនឯងចាំកូននៅក្នុងបន្ទុកឯណោះហើយហូបហ្នឹងក៏មិនគ្រប់គ្រាន់ទៀតចឹងគាត់ថាត្រួតលើត្រួតណា